បានពូទាំងអស់គ្នាខាងឲ្យដឹងដំណឹងថាមកសវត្ថិភាពទេមិនអីទេមុននឹងហោះចេញមកអាត្មាសរសេរថាជីវិត10ម៉ោងដែលត្រូវនៅលើយន្តហោះហ្នឹងយើងអត់មានសិទ្ធអីទេនៅលើយន្តហោះឬក៏អ្នកបើកយន្តហោះហ្នឹងដូចផ្ញើលើគេសង្ស្រងអញ្ចឹងណាជីវិតហ្នឹងហ្នឹងនិយាយធម្មតាក៏ប៉ុន្តែតាមច្បាប់ធម្មជាតិគឺស្រេចនៅលើហេតុតែហេតុគ្រប់វាត្រូវកើតយ៉ាងម៉េចវាអញ្ចឹងហើយវាអត់មាននៅលើយើងថាយើងប្រាថ្នាស្អីទេអ្នកធ្លាក់យន្តហោះហ្នឹងក៏គាត់មិនដែលប្រាថ្នាឲ្យធ្លាក់ដែរហ្នឹងហើយបើគ្រប់ទីកន្លែងអញ្ចឹងបានថាកាលណាយើងយល់ច្បាស់នៅដំណើរជីវិតទៅវាធម្មតាយើងកើតក៏យើងមិនភ័យខ្លាចកើតស្លាប់មិនមែនថាយើងមិនខ្លាចទេប៉ុន្តែកុំខ្លាចរហូតដល់ទៅបាត់បង់ស្មារតីខ្លាចរហូតដល់ទៅធ្វើរឿងផ្ដេសផ្ដាសមិឆាទិដ្ឋិដើម្បីការពារជីវិតហ្នឹងវាបើបានប្រយោជន៍ក៏វាមិនថាទេប៉ុន្តែវាអត់ប្រយោជន៍ហ្នឹងហើយអ្នកមកយន្តហោះមកយន្តហោះហ្នឹងសិតតែមានជំនឿផ្សេងផ្សេងហ៎ជំនឿផ្សេងផ្សេងខ្លះជឿព្រះទៅខ្លះជឿអ្នកតាទៅខ្លះជឿទេវតាទៅហើយជឿជាក់ថានៅពេលដែលយន្តហោះវាសំយងក្បាលធ្លាក់ចុះហ្នឹងម្នាក់លែងនឹករស់អីគឺរស់តែទីពឹងម៉ៃកតកតឯណាកតឯណាព្រះជាម្ចាស់ហៅឯណាលើព្រះគ្មានលេខទូរស័ព្ទផងហ្នឹងហ្នឹងហើយដូច្នេះមែនថាអ្នកនិយាយហ្នឹងវាលែងខ្លាចស្លាប់ទេវានៅតែខ្លាចចឹងវាបន្តអាហារវានៅមានប៉ុន្តែយើងដឹងថាតែយើងគួរខ្លាចកម្រិតណាហើយយើងគួរដោះស្រាយបែបណាយើងខ្លាចប៉ុន្តែមិនមែនខ្លាចរហូតដល់លែងធ្វើកិច្ចការទេដូចទៅស្រុកខ្មែរចឹងញាតិញោមគាត់ថាអូអាត្មាខ្លាហានណាទៅអាត្មាថាអាត្មាគ្មានខ្លាហានអីទេគ្រាន់តែដល់ហេតុគួរទៅក៏អាត្មាទៅអញ្ចឹងទៅតែឲ្យថាខ្លាហានស្អីគ្មានទេយើងក៏ដឹងដែរថាហេតុដែលវាត្រូវកើតឡើងដល់ជីវិតយើងវាអាស្រ័យកត្តាទាំងពីរកត្តាខ្លួនយើងហើយនិងកត្តាខាងក្រៅខ្លួនយើងវាអាស្រ័យហេតុ2ទី1ហេតុអតីតកាលទី2ហេតុបច្ចុប្បន្ននឹងផងហ្នឹងហើយពីផលអតីតកាលហើយនឹងហេតុបច្ចុប្បន្ននោះណាអតីតកាលគឺកម្មរបស់យើងនោះបើតល់ពេលវេលាត្រូវឲ្យផលទៅណាក៏វាមិនរួចអមយ៉ាងទៀតអាកម្មអតីតកាលល្មមទេប៉ុន្តែបច្ចុប្បន្នប្រយោគវាអត់ត្រូវនឹងវាទៅបោកផ្សំបន្ថែមឲ្យអតីតកាលហ្នឹងពេញទៅឲ្យផលដូចគ្នាហ្នឹងអញ្ចឹងអាហ្នឹងវាកម្មាំងប្រែថាអំពើវាត្រូវតែឲ្យផលហ្នឹងហើយអញ្ចឹងបានជីវិតនេះម្នាក់វាគ្មានទៅរស់ដល់200ឆ្នាំទេសម័យបច្ចុប្បន្ននេះងាយបាន100ផងទៅនឹងសង្វេឃើញចាស់ចាស់
កាត់ប្រជញ្ញ80អីឡើងទៅនឹងទៅពោសត្វទៅមើលអ្នកជំងឺហើយគាត់ម៉ែនេះតុងកៅអស់លីង memory ហ្នឹងអស់លីងការចងចាំហ្នឹងអស់លីងស្ដោកស្ដឹងនៅលើក្រែនិយាយចាំតែប្រហែលម៉ាត់ដូច្នេះអត់មានសារៈអីដល់ពេលវេលាហ្នឹងក៏គាត់គ្មានទៅខ្លាចស្លាប់អីទៀតឯងយើងខ្លាចហ្នឹងខ្លាចតែយើងនៅកកអិលហើយទេយើងជាខ្លាចដល់ស្ដោកស្ដឹងនៅលើក្រែហ្នឹងហើយវាបងប្អូនស្លាប់បាត់ហើយចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាអច្ចេវកិច្ចមាតប្បង្គកិច្ចដែលគួរធ្វើគួរចម្រើននឹងដុតកម្ដៅកិលេសនោះគួរតែធ្វើថ្ងៃហ្នឹងអច្ចេវកិច្ចមាតប្បង្គកោចញ្ញាមរណង្សវេតនណានឹងដឹងថាខ្លួនឯងស្លាប់នៅថ្ងៃស្អែកបានណណាដែលដឹងថាខ្លួនឯងរស់ដល់ថ្ងៃស្អែកបានវាមិនដឹងទេថាវាដឹងហើយប៉ុន្តែយើងដឹងដឹងរឿងឥឡូវហ្នឹងណហេណូសង្ករន្តេណមហាសេនេណមជ្ឈនាការតស៊ូនឹងស្ដេចមច្ចរាជដែលមានសេនាដ៏ច្រើនយើងគ្មានសង្ឃឹមនឹងជ័យជំនះទេគ្មានណណាធ្វើសង្គ្រាមមួយស្ដេចមច្ចរាជឈ្នះមួយទេអ្នកមានអំណាចយ៉ាងណាប្រតិភ្នាទៅប្តីមេតបពីព្រោះអីពីព្រោះស្ដេចមច្ចរាជមានសេនាពូកែពូកែបញ្ចូលមកក្នុងខ្លួនយើងអស់ហើយហ្នឹងមានតែក្នុងខ្លួនយើងសុទ្ធតែជាសេនារបស់មច្ចរាជទាំងអស់បញ្ជូនមកអ្វីរាល់ថ្ងៃយើងអត់ដែលខ្វល់អត់ដែលដឹងទេបើទោះដឹងហ្នឹងក៏វាអត់ឈ្នះទៅទៀតញាតិញោមដឹងសេនាមច្ចរាជស្អីខ្លះស្ដេចមច្ចរាជបញ្ជូនកងតបមកអ្វីកំតិចយើងរាល់ថ្ងៃតបទី1ហ្នឹងគឺតបជាតិកំណើតរបស់យើងហ្នឹងមកចាប់យើងមកបោះចូលនៅក្នុងស្រុកមួយដែលមានរឿងច្រើនណាចឹងមេតបជាតិហ្នឹងមកអំផ្លែទេគេមកចាប់យើងបោះចេញពីផ្ទៃមកឲ្យមកនៅក្នុងលោកនេះហ្នឹងហើយដល់ពេលគេធ្វើរួចរាល់ចឹងហើយគេបានផ្ដល់តំណែងទៅអញកាមេរ៉ាហ្នឹងហើយអ្នកឆក់ថតឈរកាមេរ៉ាគេឲ្យមេតបទី2មកគណៈការងារគេជាប់ហើយត្រឹមចាប់យើងបោះមកក្នុងកំណើតនេះកំណើតទៅត្រូវរឿងរ៉ាវច្រើនហ្នឹងហើយតែចឹងមេតបទី2គឺមកម្ដងមេតបទី2ហ្នឹងគឺមេតបជារីមកវាយយើងតាំងពីរត់កកអិលរហូតដល់ទ្រមហ្នឹងវាយរាល់ថ្ងៃទៅរនកម្មរាល់ថ្ងៃចាស់បន្តិចម្ដងបន្តិចម្ដងក្រឹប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 ចាំអាត្មាដាក់ថាជីវិតយើងនេះដេកក៏ដើរដែរពីព្រោះគ្រប់វិនាទីនេះសត្វតែជាការការរលត់នៃរូបធម៌នៃមធោវាអត់ដែលសម្រាកទេឃើញទេមកក្រឹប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 ហ្នឹងគឺជារៀននឹងវាយរហូតយើងមិនដែលឃើញសត្រូវហ្នឹងថាជាសត្រូវទេមិនដែលឃើញអាហ្នឹងថាជាសត្រូវទេយើងឆ្លោះតែមួយអ្នកក្រៅទេដូចស្មាធ្លាប់លើកឧទាហរណ៍អញ្ចឹងឥឡូវយើងកំពុងតែ
តើវ័យ20ឆ្នាំរូបសម្រស់នៅល្អអីចឹងណាបើសិនតែមានអ្នកក្រៅណាមួយមកផ្ទះកំភ្លៀងមកផាច់ស្រាប់តែឲ្យមុខយើងចាស់អាយុ80អូមិនដឹងថាយើងប្រដឹងមិនហ្នឹងណាហ្នឹងហើយអាហ្នឹងបើអ្នកដតីធ្វើឲ្យចាស់ភ្លាមភ្លាមចឹងប៉ុន្តែអាចាស់ហ្នឹងវាមកកេរហងៃឲ្យចាស់អត់មានដឹងខ្លួនទេហ្នឹងហើយហ្នឹងហើយហើយនៅពេលដែលគេមកខំកកេរក្របក្របឲ្យចាស់កោងខ្នងទៅបានគេថាការងាររបស់គេហ្នឹងត្រូវការជំនួយតាមពិតអឺមេតបទី2ត្រូវការជំនួយត្រូវការជំនួយឲ្យជួយឲ្យមេតបទី3ហ្នឹងមកហើយមេតបទី2មិនប្រឡែងទេនៅតែធ្វើការរហូតចឹងឯងនៅតែកកេរក្របក្របឲ្យចាស់ទៅចាស់ទៅប៉ុន្តែគេត្រូវការជំនួយឲ្យមកជួយធាក់គេត្រូវការមេតបទី3គឺមេតាមេតបជំងឺមេតបជាភិនោះម្ដងម្ដងធាក់យើងឡើងដួលក្រោកមិនរួចអីចឹងទៅនេះតើយើងមើលមើលគ្មានសត្រូវអីចង្រៃអីជាងអាជំងឺហ្នឹងតើអស់សុខភាពចប់ហើយយើងហ្នឹងទាំងអស់គ្នាអាត្មាហ្នឹងក៏ដោយតែឧទាហរណ៍ថាឥឡូវបានជាប្រយោជន៍ដល់អ្នកស្ដាប់ដោយសារនៅនិយាយចេញនៅកនឹងមិនតាន់ខូចហើយខូចតកចប់អត់ទេដឹងនិយាយអស់ចង់បែរមានគំនិតយ៉ាងម៉េចក៏បញ្ចេញឡើងកើតត្រូវមេតបជារាវាពឹងមេតបទី3ហ្នឹងមកបញ្ជារាហ្នឹងមិនឈប់ទេណានៅតែវាយយើងដែរប៉ុន្តែពឹងម្ដងម្ដងពឹងមេតបជាធិហ្នឹងមេតបជំងឺនឹងឲ្យមកជួយវៃនិយាយនឹងនិយាយក្នុងខ្លួនយើងណាស្ដាប់ចាណាមើលដឹងណាដល់វៃយូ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 មើលតែយើងខ្សោយមែនទែនគេដាក់ថាការងារគេរួចរាល់ហើយសូមមេសូមស្ដេចមច្ចរាជនឹងបញ្ជូនទេមេតបទី4មកនឹងដើម្បីបញ្ចប់ការងារនឹងមេតបទី4ហ្នឹងគឺគេមានអាវុធដ៏ពិសេសមកដល់ដកដាវកាត់កឆ្វាច់ចប់គឺមេតបមរណៈចុងក្រោយអញ្ចឹងរឿងជាតិជារាភាធិមរណៈនឹងរឿងខាងក្នុងសោះបើយើងខ្លាចតែរឿងខាងក្រៅហ្នឹងហើយនោះណានៅក្នុងបដិចសមុបាទយើងដឹងហើយថាចុងក្រោយបន្ទាប់ពីអវិជ្ជាជាបច្ច័យរហូតមកដល់ចុងក្រោយមកនឹងធាតពិតនឹងគឺជាតិទេវានាំមកនៅជារាភាធិមរណៈឃើញទេជាតិតើវានាំមកនៅជារាភាធិមរណៈនាំមកនៅជារានាំមកនៅការបៀតបៀនព្យាបាទនាំមកនៅអដិញាវាយុគគុណនឹងឯអាត្មាមកអូស្ត្រាលីនេះទីក្រុងមែលប៊នហ្នឹងដល់តិចទៀតចូលហាងញ៉ាំឆាញ៉ាំឆាអាស្មាហៅទៅចាប់ឆាយហើយវាអត់ត្រូវហ្នឹងហ្នឹងគណៈយើងកំពុងសើចហ្នឹងក៏មេតបជារីអត់ប្រឡែងទេណាហ្នឹងអត់ប្រឡែងទេវាក្របក្របក្របរហូតទៅសើចរហូតចុងក្រោយសើចឡើងចេញហ្នឹងហ្នឹងរឿងហ្នឹងរឿងផ្នែករាងកាយនោះបើនិយាយពីចោលផ្នែកផ្លូវចិត្តវិញអកុសលចិត្ត12ក្នុង
ឬក៏អកុសលចេតសិក14ហ្នឹងនិយាយពីមកកំតិចយើងហល់ថ្ងៃចិត្តសុកសុកសោះតោស័កចេញមកអស់សុកលីងមួម៉ៅក្ដៅក្ហាយរណងរណាងឆ្លោះគ្នាអីហ៎បកាច់បកិនសិតទៅចៅខាងក្នុងតែយើងពេលខឹងយើងសឡឹងមើលអ្នកខាងក្រៅមិនធៀបពិតធ្វើឲ្យចិត្តយើងក្ដៅណាអាខាងក្នុងទេយើងអត់មើលអានោះឃើញតែខាងក្រៅចេះទៅរត់ទៅជែកឃើញបើភ្លើងវាឆេះខាងក្នុងហើយទៅបលត់ខាងក្រៅណាឃើញហីថាល្ងងនឹងព្រមទៀតណាអីចេះគិតតែខ្លួនឯងឆ្លាតម្នាក់ម្នាក់សត្វលោកយើងទាំងអស់គ្នាទាំងអាត្មាទាំងអីហ្នឹងហ្នឹងពេលខឹងគេទៅសង្កត់គេទៅគំរាមគេទៅគិតតែខ្លួនឯងហ្នឹងឆ្លាតអត់ទេចាញ់ខ្លួនឯងខាងក្នុងហ្នឹងត្រូវចេះដោយគេលេះអ្នកទីក្រុងមែលប៊នមកដល់ហ្នឹងដល់ទីក្រុងតិចទៀតដល់កន្លែងញ៉ាំឆាយោមគាត់ជូនមកទៅនឹងហ្នឹងហើយគណៈហូបហ្នឹងក៏វេតបជារៀបជាទីហ្នឹងក៏វៃដែរហូបមិនស្រួលមុតឆ្អឹងស្លាក់ឆ្អឹងជាទីឈឺតាពីក្របក្របមកក្របមកក្របហ្នឹងសិតតែពេលអស់ជីវិតហ៎យ៉ាងឯបានជាព្រះសម្មាសម្ពុទ្ធម្ដាលឲ្យយើងប្រហែសទេរាល់ពេលហ្នឹងសំបីតែពេលឆាន់ពេលពិសាបរិភោគអាហារហ្នឹងក៏ព្រះអង្គឲ្យមានសតិស្មារតីព្រោះវាអាចឆ្លាប់ពេលហ្នឹងណាផ្សាបាយខ្លាំងផ្សាមិនតន់អស់ស្រួមស្រួលអាកៀងទៅបដ ாய் ហ្នឹងអាចឆ្លាប់គ្រប់ពេលទាំងអស់ព្រោះយើងមកជាតិឆ្លាប់ម្ដងមានអីទេអោះចាប៉ុន្តែរឿងដែលគួរឬមិនគួរថាមុនយើងស្លាប់យើងបានធ្វើអីតែប៉ុណ្ណឹងកើតមកឲ្យចង្រៃគេឬក៏នាំប្រយោជន៍ដល់គេប៉ុណ្ណឹងទេខុសគ្នាតែប៉ុណ្ណឹងឯងមនុស្សយើងនៅទីនេះម៉ោងប្រហែលម៉ោង9ម៉ោង9ព្រឹកម៉ោង6ស្រុកខ្មែរយើងមានខែខ្លះដើរមុន4ម៉ោងប៉ុន្តែខែនេះដើរមុន13ម៉ោងឯងហ្នឹងហើយមកដល់មានសំណួរស្វាគមន៍តាមឡានអំពីគាថារបស់ព្រះសង្ឃសម្ពុទ្ធត្រាស់តបព្រះសារីបុត្រថាយ៉ាងកិញ្ចិវេតយិទាំងតាំងទុក្ខស្មន្តិហ្នឹងការសោយនៅអារម្មណ៍ណាការសោយនៅអារម្មណ៍នោះជាទុក្ខបាញ់មិញបាសក់គាត់លើកឡើងថាការប្រទះនៅអនិច្ចារម្មណ៍ផ្សេងផ្សេងហ្នឹងវាជាទុក្ខនឹងមិនឆ្ងល់ទេប៉ុន្តែជិះពេលកុសលកើតរឿងសុបាយនឹងជួយគេអីចឹងវាជាសុខដែរតែមិនក៏ចាត់ទុកជាទុក្ខជាទុក្ខក្នុងទីនេះគឺក្នុងន័យថាមិនទៀងវាតាំងនៅអត់បានទុក្ខៈកន្លែងហ្នឹងគឺដំណើរដែលវាទ្រាំនៅមិនបានហៅថាទុក្ខមិនសំដៅតែទៅលើតោមណោះឯងចឹងវេទនា3ហ្នឹងការសោយនៅអារម្មណ៍ណាគឺការសោយនៅអារម្មណ៍នៃចិត្តទុក្ខហ្នឹងគឺអារម្មណ៍ដែលសោយទាំងអស់ហ្នឹងវេទនាទាំងអស់មានស
ុខវេទនាទុក្ខវេទនានិងឧបេក្ខាវេទនាទាំងអស់នឹងជាទុក្ខក្នុងន័យថាវាស្ថិតនៅក្នុងអនិច្ចកណៈទុក្ខលក្ខណៈនោះនិងអនត្តលក្ខណៈដូច្នេះពាក្យថាទុក្ខក្នុងទីនេះមិនមែនដល់តែពិបាកមិនមែនទល់តែទោមនស្សទេសោចនឹងក៏ទុក្ខដែរសบายចិត្តក្នុងកុសលនឹងក៏ទុក្ខដែរក្នុងន័យវិបរណាមទុក្ខគូទុក្ខវាមានទុក្ខក៏ទុក្ខវាមានវិបរណាមទុក្ខអាទុក្ខក៏ទុក្ខនឹងគឺទុក្ខមែនតើណាទុក្ខពិបាកទ្រាំដល់ទៅវិបរណាមទុក្ខអទុក្ខក្នុងន័យថាតាំងនៅអត់បានឧទាហរណ៍ថានៅពេលដែលយើងធ្វើកុសលនឹងក៏ដោយសោមនស្សវាកើតឡើងពេញចិត្តពេញខ្លាំបៃតកកើតឡើងក៏ប៉ុន្តែបើចាត់ជាសុខសុខដោយសន្មត់ប៉ុណ្ណោះតែអត់មានសុខមែនតើនេះពីព្រោះវាបន្តិចទៅវាបាត់ក្នុងនេះនឹងឯងដល់ហើយទៅសំបីតលោកតរៈចិត្តហ្នឹងក៏នៅក្នុងទុក្ខនឹងដែរប៉ុន្តែមិនមែនជាទុក្ខសច្ចៈទេជាទុក្ខលក្ខណៈទុក្ខលក្ខណៈមានន័យថាវានៅអត់បានកើតហើយរលត់កើតហើយរលត់របស់ណាដែលវានៅអត់បានរបស់នោះវាចេតវិនិច្ឆ័យក្នុងន័យវិនិច្ឆ័យអាទុក្ខកន្លែងហ្នឹងវាវិនិច្ឆ័យសម្បីតលោកតរៈចិត្តហ្នឹងក៏វាវិនិច្ឆ័យកើតភ្លឹបទៅកំចាត់កិលេសហើយវារលត់ទៅបាត់អារលត់ទៅបាត់ហ្នឹងវិនិច្ឆ័យហើយនោះទុកព្រោះសុខពិតប្រកបមានតែមួយហៅថាអេកន្តបរមសុខគឺសុខក្នុងព្រះនិព្វានហើយណានិព្វានទៅជាអន្តអេកន្តបរមសុខជាសុខមែនតែនដល់សុខសោមនស្សនេះសុខលេងលេងសុខសន្មត់តិចតើវាបាត់តែយើងសบายអីក៏ដូចវាមែនឧទាហរណ៍ស្អីដែលថាសុខស្រួលមែនតើតាមពិតវាខាន់ថាសម្រន់ទេសម្រន់ពីអាទុកច្រើនមកទុកតិចក៏ផ្លាស់ពីតោមនស្សមកសោមនស្សវាគូអាសុខក្នុងលោកនេះនោះសុខដែលសัตว์លោកយើងស្វែងរកនោះសិតតែសុខមានគូទេណាដែលដូចលោកធម៌អញ្ចឹងមានលៀបអត់លៀបមានយោអត់យោសើនន្ទាសុខទុក្ខមានគូសុខមានគូសុខសន្មត់កាលសន្មត់ថាសុខអញ្ចឹងទៅបន្តិចទៅវាបាត់ហើយអញ្ចឹងសរុបសេចក្តីមកវិញថាស្អីក៏ដោយពេលសោយក៏ដោយពេលយំក៏ដោយពេលសប្បាយចិត្តក៏ដោយជាទុក្ខក្នុងទីនេះទុក្ខដោយន័យថាវិនិច្ឆ័យកើតហើយវាវិនិច្ឆ័យកើតហើយវាវិនិច្ឆ័យអញ្ចឹងរបស់មានហើយវាបាត់ទៅវិញនោះវាអត់សុខទេវាអត់សុខមែនតែនទេក្នុងន័យថាមិនទៀងនឹងឯងអញ្ចឹងយើងនឹងសិក្សាពីអនត្តលក្ខណៈសូត្រដែលព្រះអង្គសូត្រថារូបទៀងឬមិនទៀងវេទនាទៀងឬមិនទៀងសញ្ញាទៀងឬមិនទៀងសង្ខារទៀងឬមិនទៀងអញ្ចឹងអាសង្ខារយើងដឹងហើយមានសទ្ធាសតិក្នុងនឹងដែរលោភៈទោសៈមោហៈអិសាមច្ឆរិយៈសិទ្ធពួកសង្ខារចេតសិកទាំងអស់អក្សរចេតសិក14ក៏ជាសង្ខារខណ្ឌហើយនៅក្នុងសោភណៈសាធារណៈចេតសិកហ្នឹងឬក៏សោភណៈចេតសិក25ហ្នឹងក៏ជាសង្ខារខណ្ឌដែរឃើញណាអាហ្នឹងវាចូលនៅក្នុងព្រះអង្គសួរថាសង្ខារទៀងឬមិនទៀងវិខោឆ្លើយថាមិនទៀងទេព្រះអង្គហើយចុះបើវាមិនទៀងអញ្ចឹងជាសុខឬជាទុក្ខណាជាទុក្ខហើយព្រះអង្គ
អងសួរដេញថាចុះបើវាមិនទៀងជាទុកចឹងគួរឬទៅប្រកាន់ថាជារបស់ខ្លួនឬក៏ជាតួខ្លួនយើងនោះថាมันគួរទេថាត្រូវហើយរបស់ណាមិនទៀងរបស់នោះជាទុកអញ្ចឹងมันគួរប្រកាន់ថាជារបស់ខ្លួនឡើយពីព្រោះវាមិនតាំងនៅក្នុងអំណាចខ្លួនម្យ៉ាងទៀតយើងមានអំណាចអីទៅបជាវាបានទេថាសុំកុំឲ្យវាអញ្ចេះសុំកុំឲ្យវាអញ្ចោះវាអត់បានរបស់កើតពីបច្ច័យសោះនោះមិនមែនលើយើងណាអត់ចាប់បានអញ្ចឹងហ្នឹងក្នុងន័យក្នុងហ្នឹងក្នុងន័យថាវាវិនិច្ឆ័យអាសុខក្នុងកុសលហ្នឹងវិនិច្ឆ័យដែរអាឈានហ្នឹងក៏វិនិច្ឆ័យដែរអញ្ចឹងវាជាប់ទៅលុតបាត់អញ្ចឹងសុខណាដែលវាអត់ទៅលុតបាត់ទៅវិញបានសុខមែនតើអញ្ចឹងជាសុខគឺសុខក្នុងព្រះនិព្វានក្រៅពីហ្នឹងអត់មានសុខមែនតើមានតែសុខវេទនាមានតែសោមនស្សវេទនាអីប៉ុណ្ណឹងណ៎មិនមែនសុខមែនតើសុខដែលយើងសន្មត់នំកសលក៏ដោយក៏នៅតែក្នុងទុកហ្នឹងឯងសំបីតែចិត្តព្រះសម្មាសម្ពុទ្ធហ្នឹងក៏នៅតែក្នុងទុកកលក្ខណៈហ្នឹងឯងលោដល់ព្រះអង្គប្រណិព្វានតែម្ដងបានអស់សង្ខារទាំងអស់ហ្នឹងបានឈ្មោះថាបាននៅសេចក្ដីសុខគ្រប់យ៉ាងបើនៅក្នុងអំណាចនៃការកើតរលត់ទេវារត់សុខមិនឃើញ